សាស្ត្រន័យលោកអ្នកនាងមេស្ដាប់វចុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះយើងខ្ញុំកាលសិជាតាសំជុំកម្មវិធីផ្សាររបស់វចុខ្មែរពិភពលោកសម្រាប់ថ្ងៃខែ14ខែសាឆ្នាំប្រកាដល់ប្រសាទបរិស័ក2561ត្រូវនៅថ្ងៃទី22ខែកក្កដាគ.ស. 2017លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាររបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងបានស្ដាប់ នេតិសិភ័យខ្មែររៀបរៀងដោយលោកសានសុវិតតាមដាននេតិខ្មែរផ្នែកចិត្តនយមរៀបរៀងដោយលោកគិតហង្សាអន្តរមុខមាននេតិតន្ត្រីប្រចាំថ្ងៃរួចហៅមន្តចប់កម្មវិធីផ្សាយថ្ងៃនេះតាមនេតិពីនេះភ្នុះរៀបរៀងដោយលោកសានសុវិតចាស់ឲ្យចិត្តវិធម្មនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នេតិសិភ័យខ្មែរដោយលោកសានសុវិតនិងអានភាគបញ្ចប់នៃរឿងស្ដាច់ខ្មែងរៀបរៀងដោយលោកផ្សាយខេមយ៉ាងណាក៏ដោយរដ្ឋាភិបាលសៀមបានចេញច្បាប់បុលកោថ្មីសម្រាប់ឆ្នាំ2017 តែដោយសារច្បាប់នេះវាតឹងរឹងហួសពេកហើយចេញមកយ៉ាងប្រថុញនិយោជៈគឺម្ចាស់ក្រុមហ៊ុនឬរងចាក់មានអាចទទួលយកទៅអនុវត្តបានព្រៀងព្រៀងតើបខាងរដ្ឋាភិបាលលោកអដមស្នេយប្រយុទ្ធច័ន្ទអូឆាក៏ប្រាមមេត្រា44ដែលជាច្បាប់អាញាសឹកក្នុងការភួរច្បាប់ពលកម្មឆ្នាំ2017នេះគឺនឹងពញាការអនុវត្ត 6ខែគឺរហូតដល់ខែមករាឆ្នាំ2018ទើបអនុវត្តម៉ែនដល់នេះប្រស្ទោះដែលពីនៃទាំងខាងម្ចាស់ក្រុមហ៊ុនទាំងខាងកម្មកគឺទាំងនយោជកនឹងនយោជិកនោះមានកម្រិតធ្ងន់ធ្ងរខ្លាំងណាស់ច្បាប់ដែលបង្កើតថ្មីនេះប៉ះពាល់តែកម្មកដល់គ្មានឯកសារត្រឹមត្រូវតែបំណោះទេបាទសូមជម្រាបផងវិញនោះ គណៈកម្មការដែលមានសម្បត្តិស្ណាមត្រឹមត្រូវມັນមានបញ្ហាអ្វីឡើយបាទរឿងគណៈកម្មការភូមាគណៈកម្មការឡាវយើងមិននិយាយដល់ទេនិយាយតែគណៈកម្មការខ្មែរក្រន្តិកាចេញប៉ াস ផอร์ตអោយក៏មានការយឺតយ៉ាវហើយដែររឿងនេះត្រូវបន្ទោសមន្ត្រីក្រសួងពលកម្មនិងបណ្ដាវិជាជីវៈហើយនឹងក្រសួងការបរទេសក្រោមការដឹកនាំរបស់ពួក CPP ណឹង ខាងពលកម្មក៏មានអមសិកអិតសំហេញខាងក្រសួងការបរទេសក៏មាននាមសៀប្រសុខុនបាទតែក្រោយដល់បន្តទៅគីជេជុំទឹះមកទៅខាងក្រសួងពលកម្មនិងបដោះបណ្ដាលវិជាជីវៈធ្វើឯងប្រញាប់ប្រញាប់ទៅជួបនៅខាងភេក៊ីសៀមហើយនឹងទៅសួរសោកតុកកម្មករខ្មែរនៅឯសុងសៀមបាទ ក្នុងចំណោមសកម្មភាពរបស់អ៊ីបស៊ុមហេងគឺបានទៅដឹកนําកិច្ចប្រជុំតំណាងទីភ្នាក់ងារជ្រើសរើសពលករឯកជនប្រចាំសក្សមនឹងទៅពិនិត្យមើលសកម្មភាពការផ្ដាល់លិខិតឆ្លងដែននឹងឯកសារស្របច្បាប់ផ្សេងផ្សេងដល់គណៈកម្មការខ្មែរកាលពីថ្ងៃប្រហ័សទី20បាទទី20កក្កដានេះហើយនៅរសៀលនោះដែរក៏បានទៅជួបនឹងរដ្ឋមន្ត្រី ໄທឬສຽມໃນກະຊວງອະພິວັດສັງຄົມຫນຶ່ງສັນຕິສັກມະນຸດຊົນຫາຍធ្វើການពិພາກສາຄືວິທີການປົງເລື້ອງສະຫະປະຕິບັດການລົບບັນມັດການຊ່ວຍເຫຼືອມະນຸດຫນຶ່ງປົງເລື້ອງການອະນຸវត្តດະຄັນກາງຽະໃນການການປຽບປົນກົດໝາຍໃນສົກສຽມບາດສົມຈຸລຽບຖ້າລັດຖະວິພານສຽມបានຈ െയി ງສະບັບປໍລະກໍາໄທນີ້ មកពីត្រូវអន្តរជាតិជាពិសេសសារដ្ឋអាមេរិករិះគន់យ៉ាងខ្លាំងពីរឿងបញ្ហាជួញដូរមនុស្សបាទដែលមានការធ្វើអាជីវកម្មទៅលើកម្មកកខ្មែរប្រ ਮੀ ឡាវនៅតាមទូកនេសាទជាពិសេសគឺទូកនេសាទរបស់សៀមហ្នឹងមានច្រើនតែគេថាទូកនេសាទអឺមួយចំនួនធំជាទូកថៃតែទៅកាយយួនបាទនៅថ្ងៃសុកមិនស្រលមិននេះ ិច្ចសម្행ក៏បានទៅជួបសំណេះសំណាលសួស្ដុកតុកពិលកក្ម៉ែចំនួន600នាក់ដែលធ្វើការនៅក្រុមហ៊ុនមួយក្នុងខេត្តសមុទ្រប្រកានជេយក្រុងបាងកកបាទបញ្ហារបស់រដ្ឋាភិបាលដេរាឆានដែលមានអាខ្វាងជាមេដងនំគឺតលតែកើតបញ្ហាឡើងហើយទៅវៀតណាមគ្នាលោតធ្វើការ

ដស៊ីស្នួលក្រវីតង់ក្រហមពះអោវក្រហមឲ្យពួកអោវក្រហមដែលកនត្រូអតីតនាយករដ្ឋមន្ត្រីថាក់សិនឈិនវັດហើយពេលដែលពួកតិហ៊ានសៀមគេធ្វើរដ្ឋប្រហារពួកអស់នោះខ្លាចត្រូវចាប់ក៏បើលរត់ត្រឡប់មកស្រុកខ្មែរវិញទៀងយកទាំងកម្មកោកម្មការីនេះអឺដែលប្រើច្បាប់ខ្លះខុសច្បាប់ភៀកចរើនភ្លូកទឹកភ្លូកដេរត់មកច្រកប៉ោយប៉ែតវលសានណែបាទ នៅរដ្ឋាភិបាលខ្វាងរួមទាំងស្ថានទូតស្ថានកុងស៊ុលខ្មែរនៅស្លោកសៀមក៏ធ្វើជាស្ទុះទិញប៉ াস ផอร์ตឲ្យកម្មករដែលឯកមានឯកសារលិខិតឆ្លងដែងក្នុងតម្លៃថោកគឺទៅធ្វើតែមួយកន្លែងក៏បានរួចជាស្រេចអ្វីដែលពួកវាហៅថា one stop service អីនោះបាទក៏ប៉ុន្តែបានមានប្រមាណខែផងក៏ត្រឡប់ទៅដូចដើមវិញទិយលុយទិយកាក់ ការលេងរខាន់ស្ពិនភ្នែកកម្មក ὼ ម្ដងហើយម្ដងទៀតអាចថាធ្វើឯកសារតម្លៃថោកអីវានឹងវាក៏ទៅជាថ្លៃបើមិនអោយក្រាំຕົកលឺຕົកឬថ្លៃទឹកតែទឹកបិចអីទេចាំចុះបើបានគួរអាចយ៉ាងខ្លះមានយ៉ាងខ្លះអស់នេះនិយាយស្រួលៗអត់ចេះស្ដាប់ទេបាទមកពីអីចឹងហើយបានជាពូអាខ្មែរក្រហមវាយក ពួកមន្ត្រីតវ័យចោលវៈវីអស់សម័យពលពតនឹងខឹងវាតែមកកានក៏ពិបាកហ่าយើងនឹងវាចងរៃបានស្រួលហើយអត់មានចេះគិតស្អីទាំងអស់បាទអាមីស៊ីអ៊ីតជំហេងបានទៅជួបកម្មគណៈខ្មែរនៅបាក់น้ําកាលពីថ្ងៃសុខហើយបានផ្ដាំផ្ញើជាច្រើនដល់បងប្អូនកម្មគណៈខ្មែរបើវាធ្វើតែអីចឹងតាំងតពីដើមមកប្រហែលជាគ្មានបញ្ហាអីទេប៉ុន្តែដូចខ្ញុំជំរាបអីចឹង មកខ្ញុំសូមអានសេចក្តីរាយការណ៍របស់ក្រសួងពលកម្មខ្មែរអំពីទស្សនវិកតិរបស់អៃដាមបណ្ឌិតនឹងលោកអៃដាមបានស្នើឲ្យគួយៗរក្សាភាពនឹងណូនឹងបន្តខិតខំបំពេញកាងាររបស់ខ្លួនដោយសុវត្ថិភាពរបស់គួយៗត្រូវបានធានាដោយរដ្ឋាភិបាលនៅប្រទេសទាំងពីរឲ្យក្រాంកិច្ចព្រមព្រៀងគ្នាលើដំណោះស្រាយសន្តិវិធី នៅក្នុងនោះភេកីទីថៃបានឯកភាពក្នុងការពញ្ញាពេលអនុវត្តសេចក្តីប្រកាសរបស់ខ្លួនរយៈពេល6ខែដែលគិតចាប់តាំងពីខែកក្ដានេះរហូតដល់ខែមករាឆ្នាំ2018ដើម្បីឲ្យបងប្អូនពលករមានពេលវេលាគ្រប់គ្រាន់ទៅបំពេញសំណុំឯកសារពាក់ព័ន្ធនានាក្នុងការទទួលបានភៀបស្របច្បាប់ក្នុងការបំរើការងារហើយភេកីទីថៃក៏បានៀបចំបើក matches មណ្ឌល10កន្លែងនៅបាងកក នឹងច្រើនកន្លែងទៀតនៅតាមខេត្តនានាសម្រាប់ផ្ដល់ឱកាសដល់បងប្អូនកម្មករកម្ពុជាមកធ្វើឯកសារស្របច្បាប់ផងដែរចំណុចនេះទៅទៀតកម្ពុជាបានបើកនៅយុទ្ធនាការត្រង់ព្រៃធម្មរិយពេល100ថ្ងៃក្នុងការផ្ដល់លិខិតធ្វើដំណើរនឹងបានស្េចចាស់ OCWC ដល់បងប្អូនពលករចំនួន16ម៉ឺនអ្នក ហើយការធ្វើលិខិតឆ្លងដែននឹងត្រូវធ្វើរួចក្នុងរយៈពេលតែមួយថ្ងៃដែលមានតម្លៃ2350បាតតែប៉ុណ្ណោះ2350បាតហើយក្នុងបេសកកម្មនេះយើងបានបញ្ជូនក្រុមកាងារ200នាក់មកបំពេញកិច្ចការងារនេះផងដែរដូច្នេះសូមបងប្អូនដែលមានតិនមានឯកសារស្របច្បាប់សូមនាំគ្នាទៅទទួលសេវានេះនៅស្ថានទូតកម្ពុជាប្រចាំក្រុងម៉ាងកក នឹងតាមទីតាំងផ្ដល់អតៈសញ្ញាណានាដែលបាននឹងកំពុងផ្ដល់សេវានិងរៀបចំឯកសារស្របច្បាប់ជូនបងប្អូនពលករឲ្យបានតឹងពេលវេលានិងຊាប់បានត្រឡប់ទៅបំពេញការងាររៀងរាល់ខ្លួនវិញពលគឺនៅពេលដែលបងប្អូនពលករយើងមកទទួលយកសេវានេះភ្លាមក្រុមការងារយើងនឹងរៀបចំបែបបទជូនជាបន្តបន្ទាប់ភ្លាមដើម្បីអាចធ្វើកិច្ចការនេះចប់ក្នុងថ្ងៃតែមួយជូនបងប្អូនតែម្ដង ព្រះអជាមែនបាទធ្វើបានដូចដែលគេអួតអាងហ្នឹងប៉ុន្តែសូមជឿបាទបងប្អូនខ្មែរដែលអត់ទាន់មានឯកសារត្រឹមត្រូវតាមច្បាប់គេនឹងជួយ100ថ្ងៃបាទតែ100ថ្ងៃទេក្រោយពីនឹងទៅអាចប្រះបដូរហ្មិចមិនដឹងទេស្ថានទូតក៏ថាបើកទ្វារហើយនឹងមកជាមណ្ឌលអឺចុះឈ្មោះចូលអីហ្នឹងបាទកម្មក៏ក៏សូមជួយនៅទីនោះបាទសូមជឿថាការធ្វើឯកសារឲ្យត្រឹមត្រូវតាមច្បាប់នេះ ម្ចាស់ក្រុមហ៊ុនបាទពួកនិយោជកគឺម្ចាស់ក្រុមហ៊ុនអាចធ្វើជំនួសគណៈកម្មការក៏បានមិនចាំបាច់គណៈកម្មការរដ្ឋការខ្លួនឯងទេដូច្នេះនិយាយជាមួយនឹងថៅកាយើងទៅឲ្យគេធ្វើឲ្យនិយោជកត្រូវនាំយកឯកសារដូចខាងក្រោមនេះមកកាន់មជ្ឈមណ្ឌលចោះឈ្មោះគណៈកម្មការបរទេសនៅក្នុងខេត្តខណ្ឌដែលគណៈកម្មការចំណាកស្រុកទាំងនោះមកបំពេញការងារនេះគឺជាសេចក្តីជូនដំណឹងរបស់ក្រសួងពលកម្មសាមបាទ គេថាធ្វើអ៊ីចឹងបានឯកសារមានសេចក្តីខ្លះបាទមានពាក្យសុំជួលកម្មករអន្តោប្រវេសន៍គឺអន្តោកម្មករបរទេសសំណៅអត្តសញ្ញាណប័ណ្ណរបស់និយយុគគឺរបស់ម្ចាស់ក្រុមហ៊ុនសំណៅបញ្ធានាការចូលបញ្ជីត្រឹមត្រូវតាមច្បាប់នៃក្រុមហ៊ុនបាទក្រុមហ៊ុនហ្នឹងទៅมันແມ່ນក្រុមហ៊ុនខ្មោចបាទបើសិនជាជានីតិបុគ្គលគេយកទម្ព័រដំបងប្រហែលនេះក៏មានរូបថតទំហំ5សង់ទីម៉ែត្រ và 2 inches របស់កម្មកកបរទេស៣សញ្ញាក្នុងឯកសារបង្ហាញខ្លួនបាទសិនជមានសូមជម្រាបថាខាងกระทรวงពលកម្មសៀមបានប្រកាសថាគេពំបានគេពំមានគម្រោងបើកឲ្យពលកកបរទេសខុសច្បាប់ចោះឈ្មោះធ្វើការមួយលើកទៀតនោះឡើយគឺចាប់ទៅហើយក្រែងថា សប្តាហ៍នេះមានពាក្យចចាមអារាមថានឹងមានការអនុញ្ញាតឲ្យកម្មក រឿងនេះជាវិសេនការបណ្ដោះអាសន្នសម្រាប់ជួយបន្ធូរបន្ថយតម្រូវការបុលកករបស់ក្រុមហ៊ុនតាមប្រកកម្មគ